ពេលដែលមកប្រមូលលុយគឺលោកពុំរតនៈមកប្រមូលលុយ គុំរតនា បាទពុំរតនៈ គុំរតនាហ្នឹងគាត់ធ្វើឲ្យដែរបងប្អូនមាន ពុំរតនៈក៏ទូនទីប្រធានផ្នែកគ្រប់គ្រងជនចំពុក អូ គាត់មានរហស្សនាមប4ហើយខ្ញុំសុំថែមមួយចំណុចទៀតមិនមែនមួយចំណុចទេវាច្រើនចំណុច បាទ អញ្ចឹងខ្ញុំសុំនិយាយចំណុចទៀតក្នុងមួយខែហ្នឹងប្រធានចាងវាងនៅខេត្តស្ទឹងត្រែងនេះក្នុងមួយខែហ្នឹងគាត់ឡើងទៅភ្នំពេញហ្នឹង2 ទៅ 3 ដងលោកលឹមវាសនា លឹមស្នា បាទបាទ ប្រធានពន្ធនាគារ បាទអញ្ចឹងគាត់ឲ្យលោកពុំរតនៈហ្នឹងមករៃលុយណាក្នុងមួយជើងដែលគាត់ទៅឡើងភ្នំពេញ2 ដងហ្នឹងក្នុងមួយដងហ្នឹង$500 អញ្ចឹង បាទគាត់ប្រើប្រាស់ទូរស័ព្ទបាទ ប្រើប្រាស់ទូរស័ព្ទដៃហ្នឹង បាទ ប្រើប្រាស់ទូរស័ព្ទដៃហ្នឹងងាយស្រួលគ្រាន់តែតំណាក់តំណងមកអ្នកផ្ទះដើម្បី បាទ ផ្ដល់លុយទៅ បាទ ជនជាប់ឃុំហ្នឹងយកលុយទៅឲ្យ បាទ លោកគុំរតនាហ្នឹង បាទ ហើយហ៎ បាទត្រឹមត្រូវ បាទអរ៉ៃនិយាយហ្នឹងព័ត៌មានពិតហ៎ ពិត ហ៊ានទទួលខុសត្រូវមុខច្បាប់ មានទទួលខុសត្រូវមុខច្បាប់ បាទ បាទការរស់នៅមានការគៀបសង្កត់ពុករលួយជាខ្លាំងបាទ បាទ ដូចជាការរស់នៅក្នុងបន្ទប់ដូចជាភ្លើងក្នុងមួយខែគេយក$60000រៀល ចូល ចំណុចទី1ណាចំណុចទី2គឺចង្ក្រានដែលយើងដាំស្លហូបខ្លួនឯងគឺក្នុងមួយខែគេយកយើង$60000រៀល 10000ទៀត បាទ បាទ ហើយមួយទៀតពាក់ព័ន្ធរឿងនៅក្នុងពន្ធនាគារហ្នឹងគឺមានតារាងបាល់ហ្នឹងគឺបើយើងលេងមិនលេងក៏ដោយគឺត្រូវបង់ឲ្យគេមួយខែ$300 អូ បាទហើយមួយទៀតកន្លែងចុងភៅនៅពេលដែលកម្រិតទោសមួយឆ្នាំចុះគឺមានគេរើសដណ្ដិតហ្នឹងទៅធ្វើចុងភៅ បាទ បាទអញ្ចឹងក្នុងម្នាក់យក1លាន អូក្នុងម្នាក់1លានទៀត បាទម្នាក់1លាន ក្នុងម្នាក់ហ្នឹងជា បាទ ធ្នូឲ្យទៅ ធ្នូឲ្យទៅ ឲ្យទៅ បាទធ្នូទៅដើម្បីឲ្យដណ្ដិតដាំស្លឲ្យដណ្ដិតហូប បើអ្នកគ្មានលទ្ធភាពមិនបាច់ទៅទេណា អ្នកមានលទ្ធភាពមានសមត្ថភាពដាំស្លក៏ទៅអត់បានដែរក៏តែមានលុយម្នាក់1លាន អាហ្នឹងគេហៅថាទើបតែមានលុយណា បាទ បាទមានលុយអញ្ចឹងពន្ធនាគារខេត្តស្ទឹងត្រែងនេះកំពុងតែប្រព្រឹត្តអំពើពុករលួយ បាទ បាទហើយកំពុងតែធ្វើអាជីវកម្មទៅលើជនជាប់ឃុំ បាទ រឿងហ្នឹងពិតមែនទេបង ពិតមែន បន្ទាប់ពីប្អូនចេញមកបងទទួលព័ត៌មានមកថាសាច់ញាតិរបស់ប្អូន បាទ គាត់បានទៅដាក់ពាក្យបណ្ដឹងនៅ ACU បាទ ទៅអង្គអាយដាមអោមយិនទៀងឲ្យលោកជួយអន្តរាគមន៍ពាក់ព័ន្ធនឹងភាពមិនប្រក្រតីនៅក្នុងស្ទឹងត្រែងហ្នឹងតើដាក់ពាក្យបណ្ដឹងឲ្យយ៉ាងម៉េចទៀតបង ដាក់ពាក្យបណ្ដឹងមានការបែកធ្លាយ បាទ ពីពួកគាត់ដាក់ពាក្យបណ្ដឹងពីថ្ងៃទី9 បាទ ខែ2 2026បាទដាក់ពាក្យបណ្ដឹងថ្ងៃទី9ប៉ុន្តែបែកធ្លាយនៅថ្ងៃទី10ពីព្រឹកបាទអញ្ចឹងកាលណាបែកធ្លាយទៅខ្ញុំមានការព្រួយបារម្ភខ្ញុំខ្លាចបងប្អូនសាច់ញាតិនេះគេធ្វើបាប បាទ បាទអញ្ចឹងក៏សំណូមពរទៅអង្គភាព ACU សាការសម្ងាត់ឲ្យ ការសម្ងាត់ឲ្យផង បាទ បាទមូលហេតុបានបែកធ្លាយ បាទ បាទ អានេះគេហៅថាឲ្យពងណា ឲ្យពង អញ្ចឹងសូមអាយដាមប្រធានអង្គភាពគឺអាយដាមអោមយិនទៀងសូមអាយដាមពិនិត្យមើលមន្ត្រីរបស់អាយដាមផងសាច់ញាតិរបស់ប្អូនប្រុសគាត់ទៅដាក់ពាក្យបណ្ដឹងនៅអង្គភាពប្រឆាំងអំពើពុករលួយ បាទ បែរជាបែកធ្លាយបោះពងមន្ត្រី ACU ហ្នឹងបោះពងទៅឲ្យមន្ត្រីពន្ធនាគារខេត្តស្ទឹងត្រែងឲ្យបានដឹងថាមានគេទៅដាក់ពាក្យបណ្ដឹងនៅ ACU ហើយបាទអានេះគេឲ្យគេហៅថាឲ្យពងមុនណាបើថាមើលឲ្យរត់មុនមកបាទអូនពេលដែលដឹងទទួលបានព័ត៌មានថាបែកធ្លាយហ្នឹងអូនមានក្នុងចិត្តភ័យខ្លាចទេបង ភ័យខ្លាចព្រួយបារម្ភខ្លាចគេយកសាច់ញាតិរបស់ខ្ញុំហ្នឹងធ្វើបាប អញ្ចឹង បាទ បាទ មានការព្រួយបារម្ភជាខ្លាំង គេថាគៀបសង្កត់ គៀបសង្កត់ ការរស់នៅមិនឲ្យមានសេរីភាពអីដូច ការរស់នៅមិនឲ្យមានសេរីភាពធ្វើបាបមិនឲ្យគ្នាចេញហាត់ប្រាណហាត់អីអញ្ចឹងណាបង បាទ បាទ តើកាលប្រមូលថវិកាដូចជាចក្រានដាំស្ល បាទ 60000 បាទ ថ្លៃភ្លើងក្នុងម្នាក់50000 មួយ 60000 បាទ តារាងបាល់30000 $300 បាទក្នុងមួយបន្ទប់ថ្លៃអនុញ្ញាតឲ្យប្រើទូរស័ព្ទដៃ បាទ បាទចំនួន$3000 បាទ តើប្អូនមានដឹងទេថាមន្ត្រីពន្ធនាគាររូបណាឲ្យឈ្មោះអីហ៎
គឺពេលដែលមកប្រមូលលុយគឺលោកពុំរតនៈមកប្រមូលលុយ ពុំរតនៈ បាទពុំរតនៈ ពុំរតនៈហ្នឹងគាត់ធ្វើឲ្យដែរពុំបងមាន ពុំរតនៈក៏ទូនទីប្រធានផ្នែកគ្រប់គ្រងជនចំភុំ អូ គាត់មានរហស្សនាមប4 ប4 បាទប4រហស្សនាម ប4ខាងផ្នែក បាទបាទ រិញគៀលុយ បាទបាទបាទហើយខ្ញុំសុំថែមមួយចំណុចទៀតមិនមែនមួយចំណុចទេវាច្រើនចំណុច បាទ អញ្ចឹងខ្ញុំសុំនិយាយមកចំណុចទៀតក្នុងមួយខែហ្នឹងប្រធានចាងវាងនៅខេត្តស្ទឹងត្រែងហ្នឹងក្នុងមួយខែហ្នឹងគាត់ឡើងទៅភ្នំពេញហ្នឹង2ទៅ3ដងលោកលឹមវាសនា លឹមស្នា បាទបាទ ប្រធានពន្ធនាគារ បាទបាទអញ្ចឹងគាត់ឲ្យលោកពុំរតនៈហ្នឹងមករៃលុយណាក្នុងមួយជើងដែលគាត់ទៅឡើងភ្នំពេញ2ដងហ្នឹងក្នុងមួយដងហ្នឹង$500 អញ្ចឹង បាទបាទ រៃលុយពីជនជាប់ឃុំហ្នឹងឬរៃលុយពីណា រៃលុយពីជនជាប់ឃុំហ្នឹងបង អញ្ចឹង បាទ ហើយ ពី ជនជាប់ឃុំហ្នឹងមានស្រែធ្វើនៅក្នុងពន្ធនាគារមានស្រែមានចកាឲ្យធ្វើទេ អត់មានទេតែគាត់គាត់ប្រើប្រាស់ទូរស័ព្ទដៃ ប្រើប្រាស់ទូរស័ព្ទដៃ បាទ ហ្នឹង បាទ ប្រើប្រាស់ទូរស័ព្ទដៃហ្នឹងងាយស្រួលវ៉ាន់តេតំណាក់តំណងមកអ្នកផ្ទះតែ បាទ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  ជនជាប់ឃុំហ្នឹងយកលុយទៅឲ្យ បាទ លោក បាទ ពុំរតនៈហ្នឹង បាទបាទបាទ ហើយហ៎ បាទត្រឹមត្រូវ បាទរ៉ៃនិយាយហ្នឹងព័ត៌មានពិតហ៎ ពិត យើងទទួលខុសត្រូវមុខច្បាប់ ហ៊ានទទួលខុសត្រូវមុខច្បាប់ បាទ បាទ ស្បត់ដាក់អីក៏ស្បត់ ប ដែរ ត់ដាក់អីក៏ដាក់ដែរ បាទ បាទ ចឹងហើយសូមឲ្យដំអោមយន្តទៀងអង្គភាពប្រឆាំងពើពុកលួយប្រធានអង្គភាពសូមឲ្យដំពិនិត្យមើលមន្ត្រីក្រមអាវ៉ាត់ឲ្យដំផងប្រជាជនលោកទៅដាក់ពាក្យបណ្ដឹងនៅអង្គភាព ACU ដាក់ថ្ងៃទី9ខែ2ឆ្នាំ2026ថ្ងៃទី10ខែ2ឆ្នាំ2026ម្លងមួយថ្ងៃបាយធ្លាយដឹងដល់ពន្ធនាគារខេត្តស្ទឹងត្រែងបាទឥឡូវគាត់ព្រួយបារម្ភពីសុវត្ថិភាពជនជាប់ឃុំសញ្ញារបស់គាត់ចំនួន4នាក់នៅទីនោះ បាទបាទ ហើយរួមទាំងសុវត្ថិភាពគាត់ផ្ទាល់ខ្លួននៅខាងក្រៅ បាទបាទ មិនដឹងណាគេមានបំណងអាក្រក់អីយ៉ាងណានោះសូមអាយដាមជួយរកយុត្តិធម៌និងផ្ដល់ភាពកក់ក្ដៅឲ្យសាច់ញាតិបងប្អូនគាត់ផងរួមទាំងគាត់ឥឡូវនេះគាត់កំពុងតែភ័យខ្លាច បាទ បាទសូមអាយដាមជួយផងអាយដាមមានតែអាយដាមទេតែជាម៉ែជាឪដែលស្រឡាញ់យុត្តិធម៌ការពារជនទុនខ្សោយបាទសូមអរគុណ